តាមរយៈកម្មវិធីដំណឹងពេលព្រឹកនេះក៏នៅតែបន្តតាមដានយ៉ាងយកចិត្តទុកដាក់ទៅលើព័ត៌មានវិវឌ្ឍថ្មីទាក់ទងទៅនឹងការឆ្លងរាលដាលនៃវីរុស Covid-19 ជាវីរុសដែលពិភពលោកកំពុងតែមានក្តីបារម្ភខ្លាំងនៅក្នុងព្រះរាជាណាចក្រនេះមានព័ត៌មានខ្ញុំបាទសំនាងរួមជាមួយនឹងកញ្ញាសូដាវ័ននិងប្អូនជួនទូររទេសនិកជននៅព័ត៌មានទាំងនេះបាទសូមផ្ដាំដល់ប្រជាពលរដ្ឋនិមោងសូមលើកឡើងជាការរំលឹកទេប្រហែលជាបងប្អូនប្រជាពលរដ្ឋបាទតែការពីរយុបមាញ់ក៏ទទួលបាននូវសេចក្តីជូនដំណឹងរបស់ ក្តីជួរដំណងចុងក្រោយអញ្ចឹងយើងសរុបករណីបន្តិចបាទសរុបជារួមរហូតមកដល់ពេលនេះនៅកម្ពុជាគឺបានរកឃើញនៅករណីអ្នកវិជ្ជមានបានន័យថាអ្នកដែលមានជំងឺ COVID-19 នៅក្នុងខ្លួនសរុបចំនួន37អ្នកបាទតំបង35ទេប៉ុន្តែយុបមិញនេះឃើញថាចេញមករកឃើញ2ករណីទៀតអញ្ចឹងឡើងទៅ37អ្នក នៅថ្ងៃទី18ខែមីនាឆ្នាំ2020ម្សិលមិញនេះក្រសួងសុខាភិបាលគឺសូមជម្រាបជូនសាធរណជនទាំងអស់ឲ្យបានជ្រាបថាលទ្ធផលពីវិទ្យាស្ថាន Pasteur កម្ពុជាបានបង្ហាញវិជ្ជមានវីរុស Covid-19 ចំនួន4អ្នកជាករណីថ្មីបន្ថែមបន្ថែមទៀតដែលមានដូចខាងក្រោមបាទនៅខេត្តកម្ពូតបាទនៅទីមួយនៅខេត្តកម្ពូតគឺបរិសុទ្ធជនជាតិម៉ាឡេស៊ីអាយុ60ឆ្នាំនិង បណ្ឌិតជុនជីតម៉ាឡេស៊ីអាយុ60ឆ្នាំនិង64ឆ្នាំវិលជាមេរោគ COVID-19 នៅក្រុងកំពតដែលនៅពេលនេះកំពុងដាក់ឲ្យនៅដាច់ដឡែកព្យាបាលនៅមន្ទីរពេទ្យខេត្តកំពតសម្គាល់២ករណីខាងលើនេះគឺទទួលបានលទ្ធផលនៅចិត្តពែកកណ្ដាលយប់ទៅហើយនៅថ្ងៃទី17ខែមីនាឆ្នាំ2020 ទី2នៅខាងខេត្តត្បូងឃុំគឺបរិសុទ្ធជុនជាតិខ្មែរអាយុ71ឆ្នាំនៅភូមិត្រា2ឃុំត្រាស្រុកក្រូចឆ្មាខេត្តត្បូងឃុំមានតេស្តវិជ្ជមានវីរុសខូវីដ19ដែលត្រូវបានដាក់ឲ្យនៅព្យាបាលនៅក្នុងមន្ទីរពេទ្យខេត្តត្បូងឃុំនៅពញាក្រែកបរិសុទ្ធជុនជាតិខ្មែរអាយុ52ឆ្នាំនៅភូមិ7មករាឃុំដាស្រុកមេមត់ខេត្តត្បូងឃុំមានតេស្តវិជ្ជមានវីរុសខូវីដ19ដែលត្រូវបានដាក់ឲ្យនៅព្យាបាលនៅក្នុងមន្ទីរពេទ្យខេត្តត្បូងឃុំគឺនៅពញាក្រែក សមគលពួកគាត់ទាំងពីរនាក់នៅខេត្តត្បូងឃ្មុំនេះគឺជាអ្នកនៅក្នុងចំណោម79នាក់ដែលបានធ្វើត្រឡប់មកពីការចូលរួមពិធីសាសនានៅម៉ាឡេស៊ីដែរបរោះទាំងពីរករណីនេះទទួលបានលទ្ធផលនៅថ្ងៃទី18ខែមីនាឆ្នាំ2020វេលាម៉ោង20:00នាទីយប់បានន័យថាម៉ោង8យប់មិញបាទចំណុចទី3គឺក្រសួងសរុបករណីវិជ្ជមានវីរុសខូវីដនៅទូទាំងប្រទេស នៅត្រឹមថ្ងៃទី18ខែមីនាឆ្នាំ2020ករណីវិជ្ជមាន ভাই រុស covid-19 សរុបទាំងអស់មានចំនួន37នាក់ក្នុងនោះស្រី2នាក់ប្រុស35នាក់ហើយនៅក្នុងនោះមានជនជាតិចិនម្នាក់នៅខេត្តប្រសេះអនុបានជាសះស្បើយទៅហើយហើយអង់គ្លេសនោះ3នាក់កាណាដាម្នាក់ប៊ែលហ្សិកម្នាក់បារាំង2នាក់នៅក្នុងនេះមានកូនប្រុសបង្កើតអាយុ4ខែម៉ាឡេស៊ីរកឃើញ5នាក់ខ្មែរ24នាក់ នៅក្នុងនោះមានអ្នកដែលវល់ត្រឡប់មកពីពិធីសាសនានៅម៉ាឡេស៊ី21នាក់ក្រមការងាររបស់ក្រសួងសុខាភិបាលកំពុងធ្វើកិច្ចការស្រាវជ្រាវในករណីថ្មីថ្មីជាបន្តទៀតហើយបានបន្តជំរាបជូនដល់បងប្អូនសាធរណជនប្រសិនបើរកឃើញករណីវិជ្ជមានវីរុស Covid-19 ថ្មីណាផ្សេងទៀតនោះ ក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនដល់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់នៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលប្រយុទ្ធនឹងជំងឺឆ្លងសហរដ្ឋអាមេរិកនិងវិទ្យាស្ថាន Pasteur កម្ពុជាដែលបានខិតខំបំពេញភារកិច្ចបានល្អប្រសើរបំផុតនៅក្នុងការជួយពិនិត្យសុខភាព នឹងស្រាវជ្រាវករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កឡងមករួមទាំងការដាក់វិធីសាស្ត្រការណានីដើម្បីទប់ស្កាត់នីការចម្លងវីរុស COVID-19 នៅក្នុងប្រទេសកម្ពុជាក្រសួងសុខាភិបាលបន្តជូនដំណឹងដល់สาธารณជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមទំព័រ Facebook និងគេហទំព័ររបស់ក្រសួងគឺ www.cdc.moh.gov.kh ដែលជាគេហទំព័រ ដែលគិហិហតទំពន់នេះមានសន្និបាតអប់រំសុខភាពដែលអាចជៀនយកមកប្រាស្រ័យបានសម្រាប់ពលរដ្ឋបំន្ថែមសូមតាក់ទងមកកាន់ទូរសាព្ទ័នហេដ្ឋាររបស់ក្រសួងគឺលេខ115ដោយឥតគិតថ្លៃឬតាក់ទងមកកាន់ក្រសួងសុខាភិបាលតាមរយៈលេខទូរស័ព្ទ012 825 424ឬ012 488 981ឬក៏012 839 លេខអអាស្រ័យគឺ012 836 868